មានទំពាំងម្ជូរមានក្រូចក្រូចនេះខ្លែហើយខ្វិចខ្លែបានម៉ានពេញកូនមកដាំកូនមកដាំ30ដុល្លារនេះដាំទ្រលប់តែផ្លែអត់កាន់ទេដៃគូសោះអានេះទៅពូចធំទៅប៉ុនកោដៃទៅបាយប៉ានេះខ្លោកនេះធំជាងសមអញ្ចឹងណា